ច្រើនចងាប់នឹងបងមិនដែលគិតខ្លួនឯងការងារអីទេ គេអត់គិតអញ្ចឹងព្រោះខ្ញុំ អ្នកណាគិតមិនសំខាន់សំខាន់បងគិតថាខ្លួនឯងមនុស្សតស៊ូបងមិនគិតថាការងារម៉ាសាជាការងារអាក្រក់ទេ អញ្ចឹងណែ ឥឡូវបងឲ្យពុកម្ដាយបងចូលទៅដល់ខ្លួនឯងណា ខ្ញុំអត់ទាន់ជឿទេតខ្ញុំទៅម៉ែឪខ្ញុំសិន បាទនិយាយប្រាប់គាត់បងថាទៅទៅបើមិនទៅឆ្កែទៅ អញ្ចឹងពេលខ្ញុំទៅដល់ផ្ទះខ្ញុំសញ្ញោទៅអញទេជួបម៉ែឪខ្ញុំបន្តិចសិនណា ហើយបើចូលទៅដឹងមែនបានខ្ញុំជឿណា ហ្នឹងហើយហ្នឹង អរគុណអូនណា ចា ចាំជួបបង ចា ទៅប្រាប់ម៉ែសិនណា គេចូលទៅដឹងហើយ បាទបាទបាទ អឺលើកដៃថ្វាយព្រះចៅ និយាយដើមមកដល់កូន រៀនចប់អស់ហើយ អានេះអាយុវែងមែន ហ្នឹងហើយ ហើយទៅមកពីណាកូន ចេះមកពុកម៉ែ ខ្ញុំចង់បានប្រពន្ធហើយ ខ្ញុំឃើញមនុស្សខ្ញុំស្រឡាញ់ ហើយមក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 វាចំឪហ្នឹងផងតថាពីអ្នកម៉ែឯងហ្នឹងណា ចង់គិតគូឲ្យកូនឯងមានគូសកល បាទនាងតស៊ូការងារណាពុកអើយ កូន ម៉ាក់ល្អណាស់កូន អាចមុំអញ្ចឹង ឯងស្រីកំមុំម្នាក់ឯង ចិញ្ចឹមតាផង ចិញ្ចឹមឪពុក ចិញ្ចឹមម្ដាយផង ចិញ្ចឹមប្អូនទៀត តស៊ូ អត់មានប្អូនទេកូនទូលតា ណែ មានប្អូន ឯងស្ដាប់កូន អញអញណែនាំឯងទៅ កូនទូលកូនច្បាយស្រុក មែនទេ មែន ខ្ញុំស្គាល់គ្នានៅកន្លែងម៉ាសា ប្រពន្ធខ្ញុំធ្វើការនៅកន្លែងម៉ាសា យីមិនទៅតាក់ទងស្រីម៉ាសាអញ្ចឹង គេពួកឯងហ្នឹងរាប់ទៅដែរតើអីគ្នា គ្រាន់តែធ្វើការប្រើកម្លាំងបាយកម្លាំងដៃធ្វើការ តែវាមិនសម កូនមុខមាត់ម៉ែប៉ុណ្ណឹងមានកិត្តិយសដែរ ទៅយកកូនម៉ាសាស្រីម៉ាសាមិនសម មិត្តភក្តិគេមកការខ្លួនឯងទេ គេសួរនាំទៅ សើនាងវិញតែនាងខំតស៊ូក្នុងឆាកជីវិត អូអញមិនតស៊ូទេ សួរថាគេចេះតស៊ូដែរកូន ឯងមនុស្សប្រុសមួយថ្ងៃចូលប្រហែលអ្នកដែលតែស្លៀកកម្មាដោះអាវអញទៅលុញលុញគីឃ្លាន ចំតែចំអញចាប់បង អញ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 ធ្លាប់ដែរតាម៉ាសាអញធ្លាប់ ហើយប្រហែលអ្នកតែទៅទៅឆ្កៀលឆ្កៀលអាកន្លែងកលៀនណាធ្លាប់បានអញ វាអត់សមកូន ជាការងារតាតាមិនមែនជារឿងអី អាអត់បានជាដាច់ខាត ខាន់ការងារហើយ បាញ់និយាយច្រើននេះ ម៉ែឲ្យពុកនឹងមិនធំតែស្ដីឲ្យទេ បើទោះយ៉ាងណាក៏មិនយល់ដែរ មិនព្រមពួកឯងរកបណ្ណាការជាមួយកូនគេរត់ទៅ បើខ្ញុំ ខ្ញុំពាក់មីកុំនិយាយចឹងណា ចង់ស្រឡាញ់កូនអ្នកកើតមកឪពុកម្ដាយមានស្រាប់ មានដោយសារឪពុកម្ដាយ ខ្ញុំចង់បាននារីដែលធ្វើការតស៊ូដោយខ្លួនឯងចឹង មិនបាន ចង់និយាយថាម៉ែនេះកូនឯងនាំនារីល្អឲ្យកូនឯងដែរ ហើយកូនឯងកូនអ្នកមានចុះបើអនាគតទៅឪពុកម្ដាយនឹងជួបបតវហេតុមួយលែងមានកូននឹងចេះអី មានលុយសល់ដីសល់ដី ចុះដល់បើមិនចេះរកស៊ីលក់ដីគង់អស់ដូចគ្នាណា ហេរំលក់អស់ ប៉ុន្តែឥឡូវយើងមានស្រាប់ យកមនុស្សដែលមានកំណត់មកកាន់អាការងារទៀត វា មានកំណត់ទឹកបាសាឯង សំខាន់ មិនស្ដាប់ មិននិយាយច្រើន សំខាន់ឯងជាចៅអញ ឯងមិនស្ដាប់ឪឯងផង ឯងមិនស្ដាប់តា ឥឡូវបើពុកម៉ែមិនស្ដាប់តាមិនស្ដាប់ ជួលមេនអាលីជួលមេនអាលីមមកហើយ ហេកុំលេងសើច ប្រាក់មីម៉ែមានកូនឯងតែមួយកុំកុំធ្វើចិត្តគាត់បាពេក អាថ្លើមធំ ខែភាសា